បាទគោរពជំរាបសួរពុកម៉ែបងប្អូននេះខ្ញុំចង់ប្រាប់ពីរបៀបនៃការដាក់ចំណីត្រឹមត្រូវតិចណាដោយសារនេះជាចំណីដែលយើងកិនហើយអញ្ចឹងពពួកមានអីទេមានផ្លែឈើហើយខ្ញុំលាយជាមួយនឹងកាកស្រាបៀរតិចតិចអញ្ចឹងអានេះតកៅដែលយើងត្រៀមក្នុងការបំបែកគឺយើងដាក់ចំណីថ្មីហើយអានេះវាស៊ីចំណីចាស់អស់ហើយអញ្ចឹងខ្ញុំរែងចំណីចាស់ចេញបន្តមកយើងដាក់ចំណីថ្មីបើសិនជាយើងមានចំណីចាស់ក៏យើងធ្វើរបៀបនឹងដែរគាត់ថាយើងដាក់អាចាស់ចូលមកអញ្ចឹងទៅហើយជាក់ស្ដែងជាមួយខ្ញុំប្រាប់សកម្មភាពនឹងជូនបងប្អូននេះអញ្ចឹងខ្ញុំបញ្ជាក់បងអានេះគឺជាចំណីដែលយើងដាក់ហើយទោះអាងធំក៏ដោយតូចក៏ដោយតែយើងធ្វើបែបហ្នឹងមកយើងដាក់ចំណីហើយបើសិនជាក្នុងករណីអាងធំយើងអាចបោះតកៅយើងមកមួយចំហៀងមកហើយយើងរៀបចំណីថ្មីដែលយើងកម្រងដាក់ហ្នឹងយើងរៀបមកប្រហែល10 20 30គីឡូទៅតែមកចាំយើងកាយអាតកៅដែលយើងមានទាំងចំណីចាស់ចំណីថ្មីហ្នឹងមកលើអាហ្នឹងតែសារនេះខ្ញុំប្រើត្រេដោយសារយើងចំត្រេនេះយើងធ្វើវិលជុំអញ្ចឹងយើងប្រមូលផលរាល់ថ្ងៃហើយនេះក៏ជាចំណែកទូចនៃការដាក់វីដេអូដាក់ចំណីសម្រាប់វីដេអូខ្លីមួយហ្នឹងទេហើយចំណីនេះដោយសារចាស់ចាស់ហ្នឹងវាស្ងួតអញ្ចឹងខ្ញុំរែងឲ្យស្អាតហើយចំណីថ្មីខ្ញុំដាក់ហើយអញ្ចឹងខ្ញុំយកមកយើងរោយវាមកបងប្អូនឃើញទេចឹងពេលដាក់បែបនេះគឺវាស្រួលតកៅដែលវាអត់ចំណីគឺវាស៊ីពីលើចុះទៅក្រោមដល់ពេលអស់ចឹងទៅយើងថែមចំណីទៅយើងអាចញែកវាសងខាងយើងដាក់កដាលហើយយើងកាយតកៅមកពីលើចំណីមកបានហើយតែប៉ុណ្ណឹងហើយនេះដូចជា8ថ្ងៃយើងធំធំដែរពិសេសចំណីផ្លែឈើយើងគឺកិនហើយអញ្ចឹងការលូតលាស់វាគឺល្អបែបហ្នឹងបាទអរគុណច្រើនសម្រាប់វីដេអូគឺខ្ញុំមានប៉ុណ្ណឹង